ជម្រាបសួរបងបងទាំងអស់គ្នា បាទបងជួបជាមួយនឹង Page រីលូតបងពេជ្របៃលិន ក៏ដូចជាផ្លាកយីហោឡៅប៊ុនឡុងណាបងណា។ តបងថ្ងៃនេះខ្ញុំមកធ្វើការ promotion ទៅទឹមតែនៅសល់មួយឈុតមួយឈុតអញ្ចឹងណាបង។ របស់ខ្លះគឺនៅមួយឈុតមួយឈុតតែស្អាតអញ្ចឹងណាបង ហ្នឹងហើយ មានតែមួយមួយអញ្ចឹង តម្លៃគឺពិសេសពិសេសណាបងណា។ តបងតោះបង អានេះសម្រាប់បងបងដែលគាត់ចង់សាក់ពី page ចង់ស្គាល់ពី page របស់ប្អូន តើត្បូងវាស្អាតបែបម៉េចអីបែបម៉េច បងអាចសាកមកប្រអប់នេះបាន។ ប្រអប់នេះគឺជាប្រភេទត្បូងទទឹមទឹកលេខ1ណាបងណា ហ្នឹងហើយ។ តបងអានេះពណ៌កលាប់ដិត មុខកាត់3លី2គុណនឹង6លីបងណា តម្លៃ80ដុល្លារបងណា ហ្នឹងហើយ ធ្វើជាចិញ្ចៀនវ៉ែនតម្លៃ80ណាបងណា 80។ បងឡតស្អាត អត់មានបែកទេណាបង រៀងក្របប្រសក់ស្អាតតបងអើយ ក្របខ្លះរៀងលៀងគ្នាតិចតួចតែស្អាតតបង។ តោះអានេះយើងធ្វើជាចិញ្ចៀនវ៉ែនជុំដៃ រៀងក្របប្រសក់ដូចគ្នា ទៅទឹមក្រហមឈាមពពេចណាបងណា។ បងអានេះមុខកាត់របស់គេ2លី2លីគុណនឹង3លី3បងណា តម្លៃរបស់គេ30បង តម្លៃគឺពិសេសណាបងណា។ អានេះក៏ខ្ញុំសម្រាប់ឲ្យបងបងសាកដែរ និយាយទៅគឺតម្លៃទៅតែបញ្ចុះហើយហើយណាបងណា ហ្នឹងហើយ។ មកប្រអប់នេះតម្លៃគឺ30ដុល្លារបងណា តម្លៃពេញគឺ70 ខ្ញុំបញ្ចុះនៅសល់ត្រឹមតែ30ទេណា អត់មានទេបងតម្លៃនេះណា ស្រឡាញ់អាចលៃលោកយកបានបង។ អានេះជាទៅគឺសិតតែតម្លៃដែលខ្ញុំដាក់ឲ្យបងបងសាក ឲ្យបងបងស្គាល់ពី page របស់ប្អូនអញ្ចឹងណាបង។ តបងអានេះបងករៀងធ្វើជាកវលបងណា ហ្នឹងហើយ បងករៀងធ្វើជាកវលស្អាតបង ធ្វើកវលម៉ូតហ្នឹង មកកាត់របស់គេ3លី1គុណនឹង5លី1 តម្លៃរបស់គេ70 អញ្ចឹងត្រាប់បងបងដែលចង់ស្គាល់ page របស់ប្អូនអាចសាកបានបង។ អានេះទៅគឺខ្ញុំធ្វើទូចទូចដើម្បីបងបងសាកណាបងណា។ តបងខ្ញុំទៅរៀងលឿនតិច អានេះធ្វើជាបតោងបង រៀងតំណក់ទឹកបង ក្របបដារៀងក្របធំ រៀងតំណក់ទឹក មកកាត់របស់គេក្របបដាហ្នឹង4លី2គុណនឹង6លី អាឡោមហ្នឹងគឺទំហំរបស់គេមានចាប់ពី3លីគុណនឹង4លីដល់3លី8គុណនឹង4លី9 តម្លៃរបស់គេ140បងណា បងឡតស្អាតអត់មានបែកទេណាបង តម្លៃ140 អញ្ចឹងត្រាប់បងបងដែលចង់សាកអាចសាកបានណាបងណា ហ្នឹងហើយ តម្លៃត្រឹមតែ140ដុល្លារណាបងណា។ តោះខ្ញុំទៅទៀតតែបងជប់ជាមួយនឹងបងទទឹមក្រហមឈាមពពេច ធ្វើជាបតោង អានេះឈុតនេះមានជាបតោងកវលនិងជៀនណាបងណា ហ្នឹងហើយបង តម្លៃរបស់គេអានេះទំហំកវលនឹងគឺ4គុណនឹង5 អឺក្របបដាគឺ4គុណ5 កវល3គុណ4បង។ អានេះខ្ញុំនិយាយនេះតែក្របបដាល ជៀនតម្លៃក្របវា4លី4គុណនឹង7លី3 ក្របក្តារខាងលើនេះបតោងនេះបង នេះក្របក្តារបតោងនេះ កវលនេះគឺទំហំ3គុណនឹង4 អាឡោមនោះគឺទំហំ2លីជាងបង ហ្នឹងហើយ។ ជាននេះគឺទំហំជានទំហំ3លីកន្លះ 3លីកន្លះគុណនឹង4លីកន្លះបងណា តម្លៃរបស់គេ470បង បងមានអាចចូលឆាតបានណាបងណា ត្បូងឡតស្អាតអត់មានបែកគេបង តម្លៃ470 បញ្ចុះនៅសល់400គត់ណាបងណា ហ្នឹងហើយ និយាយទៅគឺតម្លៃបញ្ចុះបញ្ចុះបង ស្រឡាញ់អាចលេលោកយកបានណាបងណា។ តបងសម្រាប់បទមមួយឈុតនេះណាបងណា ស្អាតខ្លាំងមែនតើបង លុយអានេះបើធ្វើស្វារ៉េម៉ូតនឹងស្អាតតែទទឹមក្រហមឈាមពពេចចំហ្មងបង សម្រាប់បងបងដែលគាត់ស្រឡាញ់ក្រហមឈាមពពេច អានេះដូចស្រក់ឈាមចឹងបងអើយ ស្អាតខ្លាំងហ្មងណា ភេទទឹកលេខ1បង។ អានេះ2លីកន្លះគុណនឹង3លី 2លីកន្លះគុណនឹង3លីកន្លះបង 15ក្រាត45 តម្លៃគឺបញ្ចុះជាពិសេសបង តម្លៃត្រឹមតែ1000គត់ទេណាបងណា ហ្នឹងហើយ 1000គត់។ បើហិនបងយកនៅក្នុងវីដេអូនេះ បងគិតជូនត្រឹមតែ990ទេបង 990 ដោយសារនេះខ្ញុំបញ្ចុះជាក្រាតហើយណាបង ហ្នឹងហើយ 990ដុល្លារបង ចំបែបនេះរៀងដំណក់ទឹកបង។ អានេះយើងដាក់សសដាំជំនួសឲ្យពេជ្រ និយាយទៅគឺស្អាតខ្លាំងហ្មងពេលដែលយើងចូលគ្រឿងណា ហ្នឹងហើយ ស្អាតហ៎បង។ តបងខ្ញុំទៅជាមួយនឹងទឹកផ្កាទ្របមកប្រអប់ អានេះប្រហើយបង នេះទឹកផ្កាទ្របមកប្រអប់នេះណាបងណា ហ្នឹងហើយ មុខកាត់របស់គេ3លី1ដល់3លី3បង 3លី1ដល់3លី3បង។ តបងសម្រាប់មកប្រអប់នេះ17ក្រាត65 តម្លៃរបស់គេ140បង តម្លៃពេញ210 បញ្ចុះនៅសល់ត្រឹមតែ140ណាបង មានតែមួយមួយ ស្រឡាញ់លេលោកយកបង តទឹមទឹកការទ្របណាបងណា។ តោះខ្ញុំទៅទៀត តទឹមមុខនេះបងយកទៅធ្វើជាខ្សែដៃក៏បាន ធ្វើជាបតោងក៏បានដែរបងណា ហ្នឹងហើយ។ អានេះមានជាខ្សែដៃ មានជាបតោងកវលនិងជៀនបងណា ហ្នឹងហើយ។ បងអត់ស្រឡាញ់ម៉ូតហ្នឹង បងចង់ធ្វើម៉ូតអីផ្សេងក៏បានដែរណាបង ហ្នឹងហើយ។ អាឡំឡំគឺទំហំ2លីដល់2លីកន្លះបង 16ក្រាតតែតម្លៃរបស់គេ360បង បងយកនៅក្នុងវីដេអូនេះខ្ញុំគិតជូនត្រឹមតែ300គត់ទេណាបងណា ហ្នឹងហើយ។ តបងខ្ញុំទៅទៀតតបងសម្រាប់មួយឈុតនេះបងអានេះក៏ហមឈាមពពេចបងណាហ្នឹងហើយអានេះគ្រាប់បដាធំធំណាបងរៀងតំណក់ទឹកបងលត់ស្អាតទាំងអស់បងអើយអានេះត្រាប់បងបងឲ្យចង់បានក្រហមឈាមពពេចគេទៅគឺត្រូវតម្លៃក៏ខ្ញុំគិតជាពិសេសដែរណាបងអាគ្រាប់តំណក់ទឹកកដាហ្នឹងគឺទំហំរបស់គេ4គុណនឹង5លី2បងអាឡំទុយទុយគឺ2លី2ដល់2លីកន្លះបងណាហ្នឹងហើយបងតម្លៃរបស់គេ650បញ្ចុះនៅសល់600គុតណាបងណា650បញ្ចុះនៅ600គុតតបងកៀងទឹកពិសេសបងណាខៀវកម្មញ៉ៃស្រស់បងស្អាតបងនេះនៅខាងក្រៅនិយាយទៅទឹករបស់គេឡងស្រស់ហ្មងណាអូយដូចស៊ូមដល់ហើយនេះទូរស័ព្ទហ្នឹងហើយអានេះលំអិតចាំខ្ញុំចូលឆាតណាបងណាហ្នឹងហើយតបងអានេះមុខកាត់របស់គេគឺ3លី1គុណនឹង4លីដល់3លីកន្លះគុណនឹង5លីកន្លះបងណាតម្លៃរបស់គេ578ដុល្លារបញ្ចុះនៅសល់ត្រឹម500គុតទាំងអស់ហ្នឹងគឺ8ក្រាត់9បងណា8ក្រាត់9ត្បូងឡតស្អាតអត់មានបែកទេណាបងខៀវកម្មញ៉ៃស្រស់បងអានេះណាទឹកពិសេសបងបងនេះទឹកខៀវកម្មញ៉ៃស្រស់ដូចគ្នាប៉ុន្តែក៏ត្បូងនេះវាមានក្របខ្លះជាប់ហ៊ុនជាប់អីតិចតួចបងមានប្រហែលគ្រាប់ដែលជាប់ហ៊ុនដែរណាបងណាហ្នឹងហើយតែស្អាតបងស្អាតណាបងណាហ្នឹងហើយតបងសម្រាប់មួយឈុតនេះណាបងណាអាមូលហ្នឹងគឺទំហំ3លី3ដល់3លី6ដល់ពេលអាតំណក់ទឹកហ្នឹងគឺ3លី4គុណនឹង4លី6ក្របខ្លះ3លីគុណនឹង3លី8បងតម្លៃវាគឺអត់ប៉ុនគ្នាណាបងតម្លៃពេញ1486បញ្ចុះនៅសល់ត្រឹមតែ1300ណាបងណាហ្នឹងហើយអញ្ចឹងត្រាប់បងបងដែលស្រឡាញ់ចង់បានអាចលៃលោកបានបងស្អាតខ្លាំងណាបងហ្នឹងហើយមានប៉ុន្មានគាត់ទៅជាប់ហ៊ុនខ្ញុំប្រាប់ជំរាបប្រាប់បងអញ្ចឹងណាបងតែស្អាតតបងអានេះធ្វើជាជៀនវ៉ែនមកកាត់របស់គេ3លីកន្លះដល់3លី7ដល់5លី7ដល់4លី1គុណនឹង6លីតម្លៃ250បញ្ចុះនៅ200គុតទេណាបងណាស្អាតសម្រាប់បងបងដែលចង់ធ្វើជៀនវ៉ៃណានិយាយទៅគឺស្អាតហ្មងក្របធំធំអានេះខ្ញុំគិតជូនទៅធំតែ200គុតទេណាបងអានេះមានតែ5គ្រាប់នឹងខ្ញុំយកមកដាក់អញ្ចឹងទៅបើសិនជាតម្លៃយើងលក់មួយខ្សែដៃហ្មងគាត់មានទេណាបងណាហ្នឹងហើយតបងអានេះមួយខ្សែទៀតណាបងណាទៅទឹមទឹកពណ៌កលាប់ដិតបង3លី2គុណនឹង4លី2តម្លៃរបស់គេ450បងណាតម្លៃ450បងយកនៅក្នុងការឡាយខ្ញុំគិតជូនត្រឹមតែ400គុតទេណាបងស្អាតទឹកក្លាប់ដិតបងណាក្លាប់ដិតខ្ញុំគិតជូនត្រឹមតែ400គុតទេស្រឡាញ់អាចលេលោកយកបានណាបងណា។